អូនធីរីមិនថាតែចេះកលុកចង្ហាត់ទេណាបងប្អូនតែគ្នាចេះធ្វើពូតឈីសទៀតទេ ពោតឈីមិនពោកឈីទេ ពោតឈីសទៀតបាទឥឡូវនេះខ្ញុំឲ្យធីរីធ្វើពោតឈីខ្ញុំញ៉ាំបងប្អូនតែគ្នាចាំមើលថាវិធីធ្វើគេធ្វើមិនខ្លះបងប្អូនតែគ្នានេះបាទដំបូងគេដាក់ប័រ ដំបូងដាក់ប័រ អឺដាក់ ប័រហើយបន្ទាប់មក អូ យើងកើពោតចូលយកកែវធំហើយកែវទូច ដាក់កែវមកប្រហែល កែវហ្មង OK ហើយបន្ទាប់មក បន្ទាប់មកធ្វើមិនទៀត យើងបើកភ្លើងឲ្យខ្លាំងមក បើកភ្លើងខ្លាំង OK OK ធ្វើមិនទៀត ហើយយើងកូរកូរវាឲ្យលាយប័រ អឺកូរកូរលាយប័រ និយាយទៅមុខអាជីពខ្ញុំច្រើនណាស់ជំនាញអត់ដឹងថាមួយណាឯប្រកបទេតោះមកយើងដាក់ទឹកចាពិសេស ទឹកពិសេសអូ Yes. អត់ប្រាប់ទេណា អត់ប្រាប់ទេ អឺទឹកពិសេស OK ដល់ពេលដាក់ទឹកពិសេសហើយធ្វើទៀត តោះដាក់ទឹកពិសេសហើយយើងដាក់កូកូ កូកូបាទ យកផ្អែមតិចឲ្យផ្អែមខ្លាំង តិចបានហើយ ផ្អែមតិច OK អត់ចង់កាត់ជើងទេបាទ OK ហើយយើងកូរវាអញ្ចឹងមកនេះ អូយអត់ឃើញក៏សក់ទឹកមាត់ដែរនេះ អឺមួយថ្ងៃអត់អត់ឆេះក្រាស់សោះអញ្ចឹងបានវាអត់លឺឈុលឈុល អញញើយអញ អត់ទេឥឡូវឆេះហើយតាអត់អីយើងទុកវាមកស្ទុះអញ្ចឹងមកនេះ អូទុកមកស្ទុះសិនណា ចាទុកឲ្យវាក្តៅសិនចាំយើងដាក់ឈីសចូល OK ចាំមើលចាំពាក់ដាក់ឈីសយ៉ាងថតតទៀតឥឡូវពោតក្តៅហើយបងប្អូនទាំងអស់គ្នាបាទឥឡូវដាក់ឈីសចូលអូយនេះបាទឈីសយើងបងប្អូនទាំងអស់គ្នាបាទ យើងភ្ញៀវដែលគាត់ចូលចិត្តញ៉ាំឈីសច្រើនយើងដាក់ច្រើនភ្ញៀវចូលចិត្តញ៉ាំតិចយើងដាក់តិចចឹងណា អូតាមចិត្ត តា ភ្ញៀវដែរណា តាមចំណងចំណូលចិត្តភ្ញៀ នេះ វ បងប្អូនទាំងអស់គ្នាបាទឈីសយើងនេះអូយតំណងខ្លាំងមែនតើហ្មងណាអូនេះអូយខ្ញុំមើលស្នាដៃ ពោតឈីសបងប្អូនទាំងអស់គ្នាចា និយាយទៅបងប្អូនទាំងគ្នាចរិតអូនធីរីកន្លែងណាក៏មានលក់ពោតឈីដែរត្រូវអត់ ចា បាទចិត្តកន្លែងអូនធីរីតែម្ដងបងប្អូនទាំងគ្នាហើយគឺស្នាដៃគ្រួសារអូនធីរីដូចគ្នាបាទបងប្អូនកូនចៅធីរីនឹងឯងនេះបងប្អូនទាំងគ្នានេះអូមើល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  អូយ៉ាក្តៅក្តៅលាកមាត់ចានេះឈីសនេះចាលាកមាត់ចាហ្នឹងណាបងប្អូនទាំងអស់គ្នាខ្ញុំបញ្ជាក់តតែញ៉ាំក្តៅក្តៅបានឆ្ងាញ់បើញ៉ាំត្រជាក់អត់ឆ្ងាញ់ទេ ចា និយាយទៅមានគ្រប់សាខាបងប្អូនទាំងអស់គ្នាពោតឈីសកន្លែងប៉ាខ្ញុំលក់ឥឡូវនៅព្រះវិហារនៅស្រុករវៀងក៏មានលក់ដែរណា អូ ចា អូ ឥឡូវឆ្អិនណា ហើយឆ្អិនណាបងប្អូនបាទទឹកកំប៉ុងធំ ទូចទូចអានេះទូចជូត OK អូ ឈីសឡើងតាយហ្មងណា ឥឡូវមុនដល់បងប្អូនមកមើលខ្ញុំញ៉ាំពោតឈីបងប្អូនទាំងគ្នានិយាយថាពីមិញហ្នឹងបងប្អូនគឺលក់ដាច់ខ្លាំងមែនតើជាមួយនឹងផលិតផលផ្សារធម្មជាតិ24របស់យើងនិយាយទៅបងប្អូននៅបាត់ដំបងគឺគាំទ្រខ្លាំងមែនតើតែម្ដងជាពិសេសគឺគាត់បានយកទីបមកដូរជាមួយខ្ញុំទៀតបងប្អូនទាំងគ្នាសូមមើលទីបទីបតិចមើលទីបដូរបងប្អូនទាំងគ្នាបាទ6ទីបគឺដូរបាទបាទនេះបងប្អូនទាំងគ្នាបាទ6ទីបដូរបាទមួយទីបបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់នៅបាត់ដំបងដែលគាត់ចង់ទិញផ្ទាល់ផ្ទាល់ពីខ្ញុំបងប្អូនគ្នាអាចមកវងមូលនេះបងប្អូនទាំងគ្នាបាទបាទគឺខ្ញុំមានលក់ផលិតផលរបស់ក្រុមហ៊ុនសាធម្មជាតិ24គ្រប់មុខផលិតផលទាំងអស់បងប្អូនទាំងគ្នាបាទគឺលក់ដាច់ខ្លាំងមែនតើមិនថាប្រូបាយតិចមិន skin យ៉ាងក៏លក់ដាច់ដែរបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់បាទស្រឡាញ់ជាមួយសុខភាពស្រឡាញ់ជាមួយរាងស្អាតណាបងប្អូនគ្នាប្រើប្រាស់ជាមួយ skin នេះនិង skin នេះ plus បងប្អូនទាំងគ្នាបាទ skin នេះគឺជាផ្លែឈើធម្មជាតិដែលបងប្អូនញ៉ាំទៅគឺសុខល្អខ្លាំងមែនតើដែលប៉ះពាល់ដល់សុខភាពបងប្អូនទាំងគ្នាទេបាទហើយសម្រាប់ skin នេះ plus គឺជាប្រភេទវីតាមីនបងប្អូនទាំងគ្នាញ៉ាំពេលព្រឹក skin នេះញ៉ាំពេលយប់បងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលចង់សុខល្អញ៉ាំជាមួយ skin នេះនិង skin នេះ plus បានបាទឥឡូវកំពុងជឿខ្ញុំនិយាយបងប្អូនមកមើល feedback អតិថិជនទាំងអស់នេះដែលគាត់ញ៉ាំជាមួយនឹង skin នេះនិង skin នេះ plus សុខល្អពិតៗឥឡូវខ្ញុំនាំបងប្អូនមកមើលអតិថិជនដែលគាត់ញ៉ាំជាមួយ skin នេះសុខល្អពិតៗបងសក់ប៉ុន្មានគីឡូ 27គីឡូ ពីមុនគីឡូបងប៉ុន្មាន 85 អូ85បងប្អូនទាំងគ្នាបាទបងស្រីសក់ប៉ុន្មានគីឡូ 19 19គីឡូគីឡូពីមុនបងប៉ុន្មាន 84គីឡូ 84គីឡូអីយយបាទគឺញ៉ាំសក់គីឡូពិតពិតតែម្ដងណាបងប្អូនទាំងគ្នាចឹងសម្រាប់បងប្អូនដែលគាត់ចង់សក់គីឡូហើយទទួលបានជាមួយសុខភាពល្អសុវត្ថិភាពខ្ពស់កុំភ្លេចប្រើប្រាស់ជាមួយឈុតសក់លឿននេះបងប្អូនទាំងគ្នាបាទតម្លៃពេញ72ដុល្លារ promotion នៅសល់តែ38ដុល្លារទេអ្វីដែលសំខាន់ free សម្រាប់ដឹកជូនបងប្អូននេះ25ខែក្រុងស្រកពី7គីឡូទៅ10គីឡូបងប្អូនទាំងគ្នាប្រើបានរយៈពេល2ខែចង់បាន chat ចូល page ដូចរូបរាងខ្ញុំពីមុនចឹងបងប្អូនទាំងគ្នាមុននឹងញ៉ាំ skin នេះគឺរូបរាងខ្ញុំបាទគឺដូចពូតែម្ដងឡើងគីឡូបាទដុកក្បាលពូយទៅគឺដូចពូហ្មងចាស់ហ្មងបងប្អូនទាំងគ្នាប៉ុន្តែរូបរាងឥឡូវនេះគឺអូយស្រឡាញ់ខ្លួនឯងខ្លាំងខ្លាំងបាទគឺដល់ម៉ោងខ្ញុំញ៉ាំជាមួយ skin នេះទៀតឯងបងប្អូនទាំងគ្នាបាទ skin នេះរបស់យើងបងប្អូនទាំងគ្នាបាទអាចមកមើលបានគឺជាគ្រាប់ផ្លែឈើធម្មជាតិដែលបងប្អូនទាំងគ្នាញ៉ាំហើយបាទគឺអត់ប៉ះពាល់ដល់សុខភាពទេបាទគឺស្រកគីឡូដោយសុវត្ថិភាពខ្ពស់ខ្លាំងមែនតើតែម្ដងហើយការញ៉ាំអត់ពិបាកទេបងប្អូនទាំងគ្នាបាទដាក់ចឹងមកបងប្អូនទាំងគ្នាមកចឹងដាក់ចឹងមកផឹកទឹករួចជាស្រេចបងប្អូនទាំងគ្នាបាទឃើញគឺងាយស្រួលខ្លាំងមែនតើអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ស្រកគីឡូបាទមិនថា10គីឡូ20គីឡូ30គីឡូ40គីឡូទេបាទគឺមានអ្នកស្រកអស់ហើយបងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់បងប្អូនកំពុងតែមើលវីដេអូនេះបាទកំពុងតែមានបញ្ហាបាទឡើងក្បាលពោះខ្លាញ់បាទលក្ខណៈថាលើកជាតិខ្លាញ់ខ្លាញ់អាក្រក់បាទខ្លាញ់មិនល្អនៅក្នុងខ្លួនបងប្អូនទាំងគ្នាចង់សម្រកហើយសម្រកហើយដោយសុវត្ថិភាពគឺបងប្អូនគ្នាអាចមកញ៉ាំជាមួយបាទគ្រាប់ធនជាតិបាទ skinny បាទបងប្អូនទាំងគ្នាអ្វីដែលសំខាន់សម្រាប់បងប្អូនដែលគាត់ចង់ស្រកគីឡូលឿនណាបងប្អូនទាំងគ្នាអាចមកញ៉ាំជាមួយឈុតស្រកលឿននេះបាទជាមួយ skinny plus បាទ skinny plus បងប្អូនទាំងគ្នាទិញជាមួយ skinny មកទិញ25ដុល្លារថែមជាមួយ skinny plus កំប៉ុងបងប្អូនគ្នាមួយឈុតនេះតម្លៃត្រឹមតែ25ដុល្លារទេអ្វីដែលសំខាន់គឺ free សេវាដឹកជូនបងប្អូនគ្នា25ខែក្រុងបាទ skinny ញ៉ាំពេលយប់ skinny plus ញ៉ាំពេលព្រឹកបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនកំពុងតែមើលវីដេអូចង់ស្រកគីឡូបងប្អូនគ្នាទិញទៅប្រើប្រាស់ទៅប៉ុន្តែបើបងប្អូនទាំងគ្នាបាទមិនចង់ស្រកគីឡូទេបាទបងប្អូនទាំងគ្នាបាច់ទិញទៅប្រើប្រាស់ទេបាទ ទៅឡូវហើយ ហើយបងប្អូនបែងដាក់មីឡូអត់ ដាក់តែប៉ុណ្្នឹងមក ញ៉ាំអីបងសម្លាញ់ចាចាបងមានចានធំចានទូចបង ចានធំ10000បងនេះ8000ចានធំណាហុកនេះ2000 ចាបងចា OK ឥឡូវទៅញ៉ាំពុតឈីមួយទាំងអស់គ្នាហាលក់ ញ៉ាំសិនហើយអឺញ៉ាំសិនហើយ ក្តៅ អត់ទេញ៉ាំក្តៅក្តៅចឹងហើយឆ្ងាញ់មក អូញ៉ាំក្តៅក្តៅឆ្ងាញ់អូនធីរីថាញ៉ាំក្តៅក្តៅបានឆ្ងាញ់ ទុកឲ្យវាលាឈីសឡើងឆ្ងាញ់ហើយ អូតំណងខ្លាំងមែនតើហ្មង ចាអរគុណច្រើនបងចាបងកូនទី2តាបងមិនដែរ ទូចិត្តអែមហ្មង